ខ្ញុំរៀបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលមកជួបគ្នាម្ដងទៀតហើយជាបន្តទៅទៀតនេះខ្ញុំសូមលើកយករឿងរ៉ាវបែបអបិយជំនឿរបស់ខ្មែរយើងមួយដើម្បីមកនិទានជូនដល់បងប្អូនទាំងអស់គ្នាដែលរឿងនេះមានចំណងជើងថាខ្មោចហៅទៅយកកំណប់រឿងនេះគឺបានកើតឡើងប្រហែលជា3ឆ្នាំមុនបានកើតឡើងនៅក្នុងភូមិរបស់ខ្ញុំ គឺការចំពោះអ្នកចិត្តខាងរបស់ខ្ញុំម្នាក់ដែលគាត់ឈ្មោះថាបងផនបងផនគាត់បាននិយាយប្រាប់ខ្ញុំថានៅយប់មួយនោះម៉ោង ចំណែកឯស្បែកគឺបែកសកាព្រោងហើយបានដើរសម្ដៅមកក្បែរគាត់រួចបាននិយាយជាមួយគាត់ថាអ្នកមានគុណថ្ងៃនេះខ្ញុំមកជួបអ្នកមានគុណដើម្បីអញ្ជើញអ្នកមានគុណឲ្យទៅយកកំណប់ទ្រព្យដែលខ្ញុំបានថែរក្សាឲ្យអ្នកមានគុណជាច្រើនឆ្នាំហើយពីព្រោះថានៅពេលនេះខ្ញុំត្រូវទៅចាប់កំណើតថ្មីហើយខ្ញុំមិនអាចនៅជួយមើលថែរក្សាទ្រព្យសម្បត្តិរបស់អ្នកមានគុណទៀតទេ សូមអ្នកមានគុណកំភ្លេចថ្ងៃស្អែកមកដល់2ថ្ងៃត្រង់ទៅកោះយកកំណប់ដែលអ្នកមានគុណបានឲ្យខ្ញុំរក្សាទុកនោះនៅខាងក្រោយផ្ទះរបស់អ្នកមានគុណគឺនៅខាងក្រោមគុំរពាក់មួយគុំនោះសូមអ្នកមានគុណទៅកោះយកចោះខ្ញុំអស់ភារកិច្ចរបស់ខ្ញុំហើយតែសូមកំភ្លេចថ្ងៃស្អែកនៅពេលដែលអ្នកមានគុណទៅកោះកំណប់នោះសូមទៅតែម្នាក់ឯងបានហើយកុំឲ្យអ្នកណាទៅជាមួយឲ្យសោះ ពេលនេះខ្ញុំសូមលៀនអ្នកមានគុណសិនហើយក្រោយពេលបុរសវ័យចំណាស់ម្នាក់នោះនិយាយចប់ខ្លួនប្រានរបស់គាត់ក៏រលីបន្តិចម្ដងបន្តិចម្ដងបាត់ទៅចំណែកឯបងផនៅពេលដែលឃើញសភាពបែបនោះគាត់មានអារម្មណ៍ភ័យខ្លាចនិងតក់ស្លុតខ្លាំងណាស់ហើយគាត់ក៏មិនបាននិយាយអ្វីជាមួយនឹងបុរសចំណាស់ម្នាក់នោះដែរលុះស្អែកឡើងគាត់ក៏មិនហ៊ានទៅកោះកំណប់តែម្នាក់ឯងនោះទេរហូតដល់យប់ឡើងថ្ងៃទី 2 ម៉ោងប្រហែលជា10ដដែលបុរសចំណាស់ម្នាក់នោះក៏មករកបងផនម្ដងទៀតហើយនៅតែនិយាយដដែលថាឲ្យបងផនទៅកោះកំណប់របស់គាត់ពីព្រោះគាត់មិនអាចនៅមើលថែឲ្យបងផនទៀតទេដោយសារតែគាត់ត្រូវអស់ភារកិច្ចនិងត្រូវទៅចាប់កំណើតថ្មីនិយាយចប់ក៏រលីខ្លួនបាត់ទៅម្ដងទៀតចំណែកឯបងផនគាត់ក៏នៅតែមានអារម្មណ៍ភ័យខ្លាចដដែលក៏មិនបានហ៊ាននិយាយ ឆ្លោយឆ្លងជាមួយនឹងបុរសចំណាស់នោះដែររហូតដល់យប់ថ្ងៃទី 3បងផនគាត់បានតាំងចិត្តថាបើសិនជាបុរសចំណាស់នោះមករកគាត់ទៀតគាត់នឹងសួរនាំអស់ច្បាស់លាស់អំពីហេតុការណ៍និងរឿងរ៉ាវទាំងអស់ពិតជាដូចអ្វីដែលគាត់គិតទុកមែនថ្ងៃទី 3ម៉ោង ប្រហែលជា10ដដែលបុរសចំណាស់នោះក៏មករកគាត់ម្ដងទៀតនឹងនិយាយដដែលថាឲ្យគាត់ទៅកោះកំណប់របស់គាត់ដែលរក្សាទុកជាច្រើនឆ្នាំនោះនឹងមិនឲ្យអ្នកណាទៅជាមួយទេគឺឲ្យបងផាន់ទៅតែម្នាក់ឯងគត់បងផាន់គាត់បានតាំងចិត្តនិងបានសួរនាំទៅកាន់វិញ្ញាណបុរសម្នាក់នោះថាតើអ៊ំជានេះណាហេតុអ្វីបានជាអ៊ំមករកខ្ញុំហើយឲ្យខ្ញុំទៅកោះកំណប់របស់អ៊ំបុរសចំណាស់ម្នាក់នោះក៏បាននិយាយឆ្លើយឆ្លងជាមួយបងផាន់វិញថា ខ្ញុំគឺជាវិញ្ញាណដែលចាំកំណប់ជាច្រើនឆ្នាំមកហើយគឺចាំកំណប់របស់អ្នកមានគុណដែលអ្នកមានគុណឲ្យខ្ញុំបានថែរក្សាទុកហើយមកដល់ពេលនេះក៏សមល្មមនឹងអ្នកមានគុណអាចទៅយកមកថែរក្សាខ្លួនឯងវិញដែរហើយខ្ញុំក៏អាចនឹងទៅចាប់កំណើតថ្មីផងដែរសូមអ្នកមានគុណកំភ្លេចទៅយកកំណប់របស់អ្នកមានគុណមកទុកខ្លួនឯងចោះខ្ញុំសូមលៀនអ្នកមានគុណហើយនៅពេលដែលនិយាយបែបនោះចប់ បុរសម្នាក់នោះក៏រលីខ្លួនបាត់ទៅម្ដងទៀតចំណែកឯបងផាន់គាត់ក៏មិនហ៊ានទៅតែម្នាក់ឯងដែរក៏យកគ្រឿងរ៉ាវទាំងអស់នោះមកប្រាប់ឪពុកម្ដាយនិងក្រុមគ្រួសាររបស់គាត់ដើម្បីជាការពិភាក្សាគ្នាឲ្យបានច្បាស់លាស់ឪពុកម្ដាយរបស់គាត់បាននិយាយជាមួយគាត់ថាពីមុនគាត់ក៏ធ្លាប់លឺចាស់ៗនិយាយដែររឿងខ្មោចឬក៏អ្នកតាឲ្យទៅយកកំណប់ពិតជាមានមែន ក៏មានអ្នកខ្លះអាចទទួលបានកំណប់នោះពិតមែនហើយអ្នកខ្លះទៀតគឺមិនបានទទួលកំណប់ទេគឺត្រូវខ្មោចឬក៏អ្នកតានោះវាយបំបាក់កសម្លាប់នៅត្រង់ចំណុចកំណប់នោះដើម្បីឲ្យខ្លាយជាវិញ្ញាណខ្មោច
ដែលនៅចាំថែរក្សាកំណប់នោះជំនួសពួកគេក្រោយបាននិយាយពិភាក្សាគ្នារួចហើយបងភ័ណ្ឌនិងក្រុមគ្រួសាររបស់គាត់ក៏សម្រេចចិត្តទៅគាស់កំណប់ជាមួយគ្នាដោយមិនហ៊ានបណ្ដោយឲ្យបងភ័ណ្ឌទៅគាស់តែម្នាក់ឯងនោះទេពីព្រោះខ្លាចជួបរឿងអកុសលដោយដែលចាស់ចាស់បាននិយាយតតគ្នាម៉ោងប្រហែលជា12ថ្ងៃត្រង់ឪពុកម្ដាយគាត់និងពូរបស់គាត់ក៏បានទៅគាស់កំណប់ជាមួយគ្នានៅចំណុចគុំរពាក់ក្រោយផ្ទះដែលវិញ្ញាណខ្មោចហុំម្នាក់នោះបានប្រាប់គាត់កាលពីយប់នៅពេលដែលគាត់បានគាស់គុំរពាក់នោះចេញហើយក៏បានប្រទះឃើញហັບចាស់មួយមែននៅពេលនោះបងភ័ណ្ឌក៏ដូចជាឪពុកម្ដាយនិងពូរបស់គាត់មានអារម្មណ៍សប្បាយចិត្តណាស់ព្រោះគាត់ថានៅក្នុងហັບនោះប្រកបជាមានមាសប្រាក់ពេញហັບហើយប៉ុន្តែនៅពេលដែលបើកហັບនោះគឺធ្វើឲ្យគាត់ទាំងអស់គ្នាមានអារម្មណ៍សោកស្ដាយមែនទែនដោយសារតែมันមានឃើញមាសប្រាក់នោះទេគឺឃើញមានតែស្បែកជើងចាស់មួយចំហៀងនិងសៀវភៅចាស់មួយក្បាលដែលដាច់ពុកផុយមើលលែងយល់ទៅហើយឃើញបែបនេះបងភ័ណ្ឌនិងក្រុមគ្រួសាររបស់គាត់ក៏សម្រេចចិត្តយកហັບនោះកប់នៅកន្លែងដដែលវិញហើយក៏នាំគ្នាត្រឡប់មកផ្ទះវិញមកចាប់តាំងពីពេលនោះបងភ័ណ្ឌក៏មិនបានឃើញវិញ្ញាណខ្មោចអំប្រុសម្នាក់នោះមករកគាត់ទៀតដែរចំណែកឯបងភ័ណ្ឌនិងក្រុមគ្រួសាររបស់គាត់មានអារម្មណ៍សប្បាយចិត្តផងនិងមានអារម្មណ៍សោកស្ដាយផងការដែលសប្បាយចិត្តនោះគឺដោយសារតែបងភ័ណ្ឌទៅគាស់កំណប់ដោយមិនបានជួបរឿងអកុសលត្រូវបានខ្មោចឬក៏អ្នកតាណាវាយសម្លាប់នៅកន្លែងនោះទេចំណែកឯការសោកស្ដាយនោះគឺគាត់គិតថាប្រហែលជាដោយសារតែគាត់ធ្វើខុសបណ្ដាំនឹងលោកអមម្នាក់នោះពីព្រោះថាលោកអមម្នាក់នោះឲ្យគាត់ទៅគាស់តែម្នាក់ឯងនោះទេតែគាត់បែរជានាំឪពុកម្ដាយនិងក្រុមគ្រួសារទៅជាមួយទើបធ្វើឲ្យកំណប់នោះរលាយបាត់បង់អស់បាទបងប្អូនទាំងអស់គ្នារឿងខ្មោចហៅឲ្យទៅយកកំណប់ខ្ញុំសូមបញ្ចប់ប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់និងទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយយើងសង្ឃឹមថានឹងបានជួបគ្នានៅក្នុងវីដេអូថ្មីៗបន្តទៀតបាទពេលនេះសូមអរគុណសូមជម្រាបលា